ឯធ្លាយលោកពូទីនរៀបចំផែនការ7ចំណុចលេបយកមូដាវីឲ្យបានក្នុងរយៈពេល10ឆ្នាំចេញពីខាងរដ្ឋបាលប្រធានាធិបតីលោកវ្លាឌីមៀពូទីនបានអនុិងថារុស្ស៊ីមានផែនការក្នុងការលេបយកប្រទេសមូដាវីដើម្បីបញ្ចេញពីការចោះចូលនឹងលោកខាងលិចក្នុងរយៈពេល10ឆ្នាំដោយបែងចែក ផែនការយុទ្ធសាស3លើកគឺរយៈពេលក្រោយដល់ឆ្នាំ2022រយៈពេលមັດជុំដល់ឆ្នាំ2035និងរយៈពេលវែងដល់ឆ្នាំ2030នៅក្នុងអត្ថបទនោះលោក Wise និងរូមែនម៉ាបានចែងសេចក្តីព្រៀងដោយដាក់ឈ្មោះថាយុទ្ធសាស Modavi ផែនការនោះត្រូវបានគេសង្កេតឃើញថាតាមរយៈ13ចំណុចដែលរូមៀន ជំនៀនទី1គឺលុបបំបាត់ការប្រឆាំងនឹងរុស្ស៊ីដោយធ្វើឲ្យរដ្ឋាភិបាលមូដាវីមានសមត្ថភាពអព្យាក្រឹត대응រុស្ស៊ីដែលមានវត្តមាននៅត្រង់ស្នីទ្រីជំនៀនទី2បែងចែកជា3ចំណុចគឺផ្នែកការលើការគ្រប់ដណ្ដប់វិស័យនយោបាយយោធានិងការពិជិតទី1ទី2វិស័យមនុស្សធម៌និងទី3គ្រប់គ្រងលើវិស័យពាណិជ្ជកម្មនិងសេដ្ឋកិច្ច រាជអាជ្ញាជំរឿនទី3ជំរុញក្រមរុស្ស៊ីមានឥទ្ធិពលនៅលើ Moldavia យុទ្ធសាស្ត្ររុស្ស៊ីគឺសំខឹមក្នុងការបង្កើតក្រមអ្នកគាំទ្ររុស្ស៊ីដល់មានឥទ្ធិពលនៅក្នុងក្រមអេលីតនយោបាយនិងសេដ្ឋកិច្ច Moldavia រាយការណ៍ជំហានទី4ការដាក់ចារកម្មនឹងយោធារុស្ស៊ីបកកលក្ខយោធានៅក្នុងទីនោះតែម្ដងគឺជាការបង្កើតរដ្ឋាភិបាលរណបដោយទទួលស្គាល់ការបដិសេធខ្លួនខ្លះរបស់រដ្ឋឯកសារចាត់តុកថាមូដាវីមានរដ្ឋរណបអនុវត្តការត្រួតពិនិត្យបង្កើតអិទ្ធិពលរាំងខ្ទប់នូវគោលនយោបាយលោកខាងលិច អ្នកតាមដានបញ្ហាបាននិយាយថាមានក្រំឡាំងនិងប្រើប្រាស់អតិពុលបាត់ចោតប្រកាន់ទៅកាន់ប្រតិះចិត្តខាងលោកខាងលិចនិងគូបញ្ជានៅកម្មវត្ថុរបស់ពួកគេក្នុងការដាក់អតិពុលរីឯចំណៀនទី5គឺការធ្វើឲ្យមានអូចិក្រិតអតិពុលលើលោកខាងលិច លោក वाइज និងរុស្ស៊ីបានគូបញ្ជាក់ថាគេធ្វើឯកសារនោះគឺអនុញ្ញាតធរុស្ស៊ីមានផែនការក្នុងការដាក់សេចក្តីចេតនាក្រមប្រឆាំងឲ្យប្រក័ណ្ឌភៀបអជាក្រិតនឹងរុស្ស៊ីដើម្បីជំរុញឲ្យមានក្រមគ្រប់គ្រងរុស្ស៊ីក្នុងប្រទេសចំហ៊ានទី6គឺការបង្កើតក្រមខ្ចីដៃដ៏អត់ខចោះនៅក្នុងរុស្ស៊ីត្រឹមឆ្នាំ2025 ផែនការរុស្ស៊ីគឺសង្ឃឹមក្នុងការមានប្រព័ន្ធអង្គការហេរញ្ញវត្ថុច្បាប់និងព័រមីនក្នុងនឹងក្រៅរដ្ឋភិបាលដោយអ្នកទាំងនោះគ្រប់គ្រងស្ថាប័នរុស្ស៊ីຕົວយ៉ាងខាងរដ្ឋភិបាលម៉ូដាវីបានប្រាប់ថាបច្ចុប្បន្ននេះក្រុមម៉ូដាវីមានអង្គការមិនមែនរដ្ឋភិបាលជាច្រើនបានប្រឆាំងនឹងរដ្ឋភិបាលហើយធ្វើខ្លួនដូចជាអ្នកគ្រប់គ្រងរុស្ស៊ី រដ្ឋូតដល់អ្នកទាំងពីរមានប្រសាទថាមូដាវីគឺមានក្រុមគ្រប់គ្រងធំធេងច្រានលើអ្នកគ្រប់គ្រងរុស្ស៊ីលោកឌីកូណូបានមានប្រសាសន៍ថាវត្តមានអជនតរ័យប្រជាជនចំនួនតិចៗពិសេសមកពីក្រមសង្គមនយោបាយបានចិញ្ចោលទៅមកពីមជ្ឈដ្ឋានវប្បធម៌រុស្ស៊ី រៃអៃចំហ៊ានចុងក្រៅទី7គឺជាការធ្វើសកម្មភាពហ ংস ានិងវិធានសាណារដែលជាផ្នែកការបង្កកហ ংস ារបស់ប្រជាជនវាយប្រហារដល់អាកាសរដ្ឋាភិបាលផ្នែកការនោះបានលើកឡើងថាមានកម្លាំងគំត្រដោយរដ្ឋាភិបាលខាងក្រៅនិងបង្លំឲ្យរដ្ឋាភិបាលកាន់តែស្អប់ក្រុមលោកខាងលិចអំពីការដែលប្រជាជនរបស់ពួកគេមាននិន្នាការផ្សេងប្រព្រឹត្តអំពើបំផ្លាញសន្តិសុខរដ្ឋ នៅដើមខែមីនាលោកប្រធានាធិបតីអ៊ុយក្រែនលោកវ្ល៉ូឌីមៀសេលេនស្គីបានប្រមានទៅក្រមចារកម្មអ៊ុយក្រែនការចាប់យកភានកាបំលាយតាមរយៈហឹង្សានយោបាយនៅក្នុងប្រទេសមូដាវីខណៈប្រជាជនកំពុងរញរត់ដ្ឋាភិបាលឲ្យគប់ជញ្ជាំងចំពោះការកើនឡើងថ្លៃអ៊ុស្មាននិងអតិផរណាឡើងខ្ពស់លោកប្រធានាធិបតីអ៊ុយក្រែនវ្ល៉ូឌីមៀសេលេនស្គីបាននិយាយកាលពីថ្ងៃទី6ខែសុខា ប្រសិនបើរុស្ស៊ីទទួលបានជ័យជំនះក្នុងការលុកលុយអ៊ុយក្រែនប្រទេសផ្សេងទៀតនៅអឺរ៉ុបខាងកើតនឹងក្លាយជាគោលដៅបន្ទាប់។លោក Volodymyr Zelensky បាននិយាយនៅក្នុងសនាករដ្ឋកថារបស់លោកថាការលុកលុយអ៊ុយក្រែនគ្រាន់តែជាការចាប់ផ្តើមតែប៉ុណ្ណោះ។ បន្តមករុស្ស៊ីនឹងលុកលុយប្រទេសផ្សេងៗទៀតប្រជាធិបតេយ្យទាំងអស់ដែលជឿលើច័យជំនះនៃជីវិតឬសេចក្តីស្លាប់ត្រូវតៃតស៊ូជាមួយនឹងយើងពួកគេត្រូវតែជួយយើងពីប្រុសយើងជាអ្នកទី1ហើយនោះណានឹងខ្លាចជាអ្នកបន្ទាប់ការថ្លែងរបស់លោកវ្លូដីមៀសាលែនស្គីធ្វើឡើងប៉ុន្មានម៉ោងក្រោយពីមេដឹកនាំកម្ពុលកម្ពុលរបស់រុស្ស៊ីពិភាក្សាអំពីការពង្រឹងសកម្មភាពនយោបាយនៅក្នុងភៀកខាងត្បូងនៃប្រទេសអ៊ុយក្រែន ល <cin> <and true> ោកឧត្តមសេនីយ៍ Reshtimini Khayer បានប្រាប់ទីភ្នាក់ងារសារព័ត៌មានរដ្ឋរុស្ស៊ីកាលពីថ្ងៃសកមុនការថ្លែងសនក្រកថារបស់លោក Volodymyr Zelensky ថាគោលដៅមិនត្រឹមតែបងកើតស្ពានដីគោករវាងដំបន់ Donbas និង Crimea ទេប៉ុន្តែដើម្បីទទួលបានឧត្តមភាពឬកម្ពុងផាយសមុទ្រខ្មៅទាំងអស់ទោះបីជារុស្ស៊ីធ្លាប់និយាយថាខ្លួនគ្មានចេតនាគ្រប់គ្រងអ៊ុយក្រែនក្តី លោកមីនីខៃយើបន្តការគ្រប់គ្រងឬភៀកខាងត្បូងនៃប្រទេសអ៊ុយក្រែន គឺផ្លូវមួយផ្សេងទៀតទៅកាន់ដំបន់ Stransmistheria ជាកន្លែងដែលមានករណីសង្កត់សង្កិនលើប្រជាជននឹងនាយភាសារូស៊ីការថ្លែងបែបនេះត្រូវបានគេមើលឃើញជាការកម្រាមកំហែងមួយចំពោះ Moldavi ថាអាចថ្លាយតេជជនរងគ្រោះបន្ទាប់ពីអ៊ុយក្រែនដំបន់ Stransmistheria ដែលជារដ្ឋបំបីខ្លួនរបស់ Moldavi ដែលមិនត្រូវបានទទួលស្គាល់ជាអន្តរជាតិហើយបានចុះហត្ថលេខាលើសន្ធិសញ្ញាសន្តិភាពជាមួយ Moldavi ពីក្នុងឆ្នាំ1992តំបន់នេះមានភាពស្រដៀងគ្នាទៅនឹងតំបន់បដិខ្លួននៅ phía ខាងកើតអ៊ុយក្រែនដែលមានប្រជាជននិយាយភាសារុស្សច្រើនដែលជាလဲមួយរបស់រុស្ស៊ីក្នុងការលុកលុយអ៊ុយក្រែនបន្ទាប់ពីការថ្លៃរបស់លោកមីនីខាយ ក្រសួងការបរទេស Moldavi ក៏ ح ៅឯកអគ្គរដ្ឋទូតរបស់រុស្ស៊ីប្រចាំប្រទេសខ្លួនដើម្បីបញ្ហាពីការប្រួយបារំងយ៉ាងខ្លាំងដោយនិយាយថាការអាងអាងគ្មានមូលដ្ឋានច្បាស់លាស់និងផ្ទុយពីជំហររបស់រុស្ស៊ីដែលគាំទ្រអធិបតេយ្យភាពនិងបូរណភាពទឹកដី Moldavi ដែលមិនមែនជាសមាជិករបស់ NATO ឬសហភាពអឺរ៉ុបនៅក្នុងពេលនេះ Moldavi បានពឹងពាក់នៅក្នុងការឲ្យក្រុមរដ្ឋាភិបាលសហភាពអឺរ៉ុបជួយ ប្រធានាធិបតីមូដាវីលោកសាន់ឌូបានមានប្រសាសន៍ចំចំដោយចោទប្រកាន់ទៅរុស្ស៊ីថាកំពុងទាញយកអត្ថប្រយោជន៍ពីសកម្មភាពនេះពួកគេបានបង្កវិធានសនាដល់រដ្ឋាភិបាលហើយនៅចិត្តនឹងមូដាវីមានដានដីត្រាសនីត្រាដែលជាតំបន់ទំនោរទៅរក រុស៊ីជាខ្លាំងម៉ូដាវីជាប្រទេសនៅចន្លោះអឺរ៉ុបខាងកើតនិងខាងលិចហើយរដ្ឋាភិបាលនិងប្រជាជនគេភាកច្រើនចង់មានទំនூទៅកាន់សហភាពអឺរ៉ុបទៅវិញនោះទេប្រទេសនេះកាលពីឆ្នាំ2022កំពុងទទួលបានលក្ខន្តិកៈជាបតិជនរួចជាស្រេចទៅហើយសម្រាប់សហភាពអឺរ៉ុប នៅហ no con <i -tose> ើយនៅក្នុងអំឡុងពេលសង្រ្គាមអៃណេះវិញទៀតនោះគឺប្រទេសនេះរងនឹងការផ្ទុះដាច់ភ្លើងផង់ដែរដោយសារតែការដែលរុស្ស៊ីលោកលួយអ៊ុយក្រែនដែលបណ្ដាលឲ្យលំនៅឋានជាច្រើននៅក្នុងភូមិមានការដួលរលំហើយប្រមុខសន្តិសុខមូដាវីបានមានប្រសាសន៍ថាគឺមានអ្នកហានិភ័យធ្ងន់ធ្ងរណាស់បើសិនជាភៀកខាងកើតក្រុងមូដាវីត្រូវបានប្រតិកម្មការកសាងសង់ផ្ទះត្រជៀកកម្មទទួលសាងសង់ទូទាំងប្រទេស បាយចង់បានផ្ទះប្រតិកម្មประกอบដោយស្តង់ដារគុណភាពបច្ចេកទេសសម័យទំនើបសូមទំនាក់ទំនងតាមលេខ077272727270954853និង068809